តាហានអ៊ីស្រាអែលនិយាយថាបានសម្ lambda មេបញ្ជាការដំបង់នៃក្រុមហាမာនៅក្នុងសារចូលឆ្នាំថ្មីដតតាហានបានណឿពាកយោធាអ៊ីស្រាអែលបានថ្លែងថាសង្គ្រាមរវាងអ៊ីស្រាអែលនិងចលនាអ៊ីស្លាមប៉ាឡេស្ទីនហាမာនៅកាហ្សាបន្តពេញមួយឆ្នាំ2024តាហានអ៊ីស្រាអែលបានថ្លែងថាបានសម្ lambda លោកអាដាមីស្មានៅក្នុងការវាយប្រហារផ្លូវអាកាសនៅទីក្រុងដេអាល់បាឡានៅដែនដីកាហ្សាមេបញ្ជាការដំបង់នៃកងកម្លាំងខ្លាំងរបស់ក្រុមហាမာលោកនុចបា ក៏ត្រូវបានអ៊ីស្រាអែលចាប់ប្រកាសថាបានចូលរួមការវាប្រហាររបស់ក្រុមហាម៉ានៅថ្ងៃទី7ខែតុលាយោធាអ៊ីស្រាអែលក៏បានថ្លែងថាកងកម្លាំងអ៊ីស្រាអែលក៏បានវាប្រហារកោដដៅភេរវកម្មដែលត្រូវបានប្រព្រឹត្តដោយក្រុមហាម៉ានិងក្រុមជីហាដអ៊ីស្លាមដើម្បីដឹកនាំប្រតិបត្តិការសង្គ្រាមនៅសេចាយាដែលពីដើមគឺជាសង្កាត់ពុះពេញដោយមនុស្សរស់នៅនៅទីក្រុងតំបន់ហ្គាហ្សា រដ្ឋមន្ត្រីអ៊ីស្រាអែលនៃសន្តិសុខជាតិលោកអ៊ីតាម៉ាបែនឃ្វៀបានអំពាវនាវឲ្យមានការត្រឡប់មកវិញនៅអ្នកតាំងទីលំនៅជនជាតិឈីបមកដែនដៃហ្ហាហ្សាបន្ទាប់ពីសង្គ្រាមនៅតែបន្តនិងលើកទឹកចិត្តឲ្យប្រជាជនប៉ាឡេស្ទីនចាក់ចែងនៅអំឡុងកិច្ចប្រជុំមួយនៃគណៈបកលោកនិងសម្ដីរបស់โลกដែលផ្សព្វផ្សាយតាមបណ្ដាញសង្គមលោកអ៊ីតាម៉ាបែនឃ្វៀបានថ្លែងថាការផ្សព្វផ្សាយអំពីដំណើរស្រ័យដែលលើកទឹកចិត្តឲ្យមានការចាក់ចែងរបស់ប្រជាជននៅហ្ហាហ្សាគឺចាំបាច់ នេះគឺជាដំណោះស្រាយត្រឹមត្រូវយុត្តិធម៌មានសិលធម៌និងមានមនុស្សធម៌រដ្ឋមន្ត្រីសន្តិសុខជាដោយមិនបានបញ្ជាក់គាត់តាំងចិត្តបណ្ដាញប្រជាជនហ្គាហ្សាចេញឬយ៉ាងណាលោកក៏បានអំពាវនាវថានេះគឺជាឱកាសបង្ហាញនៅគម្រោងការមួយដែលសំដៅលើកទឹកចិត្តឲ្យមានការចាស់ចែងរបស់ប្រជាជននៅហ្គាហ្សាឆ្លុះទៅកាន់ប្រទេសដីដីទៀតនៅលើពិភពលោកលោកបានបញ្ជាក់ថាការចាស់ចែងរបស់ប្រជាជនប៉ាឡេស្ទីនពីរដែននៃហ្គាហ្សា តែគាត់អំពីវនីយដោយសັດតជិតក៏នឹងបើកផ្លូវសម្រាប់ការស្ដារឡើងវិញនៅអាណានិគមជនជាតិឈ្វីបនៅលើទឹកដីប៉ាឡេស្ទីនចំណែកនៅស៊ីសោកដានីអង្គរហឹង្សាម៉ារីធំឡើងចាប់តាំងពីការចាប់ដាមនៃសង្គ្រាមនៅហ្គាហ្សាប្រធានអង្គការក្រៅរដ្ឋាភិបាលអ៊ីស្រាអែលការពារសិទ្ធិមនុស្សលោកយេសឌីនបានថ្លែងថាអង្គរហឹង្សារបស់អ្នកតាំងទីលំនៅអ៊ីស្រាអែលប្រជាជនប្រជាជនប៉ាឡេស្ទីននៅស៊ីសោកដានីបានឈានដល់កម្រិតឯកត្យកម្មនៅឆ្នាំ2023នឹងធ្វើឲ្យមាន យ៉ាងហើយណា10ឆ្នាំបានស្លាប់អង្គការនេះបានបន្ថែមថាផ្ទះជាង10ខ្នងនឹងយានយន្តជាច្រើនត្រូវបានដុតកាលពីឆ្នាំមុនចាប់តាំងពីការឡើងកាន់អំណាចរបស់រដ្ឋាភិបាលស្ដាមនិយមរបស់អ៊ីស្រាអែលសប្ដាហ៍ក្រោយកាលពីខែធ្នូឆ្នាំ2022បានធ្វើឲ្យជនជាតិប៉ាឡេស្ទីនសម្ដៃនឹងការបាត់បង់ទំនុកចិត្តចំពោះអញ្ញាធិអ៊ីស្រាអែលដែលទទួលបន្ទុកអនុវត្តច្បាប់នៅហ្ស៊ីសកដានី ជាតឿងនឹងប្រធានបារដ្ឋាភិបាលរដ្ឋាភិបាលចម្រុះអ៊ីស្រាអែលដែលកាន់អំណាចដែលរួមមានអ្នកកបត្រអ្នកតាំងទីលំនៅនិងសមាជិកនៃខ្សែបណ្ដាញជាតិនិយមជ្រុលដល់រឹងមាំអង្គការក្រៅរដ្ឋាភិបាលបានថ្លែងថាអំពើហិង្សារបស់អ្នកតាំងទីលំនៅគឺជានយោបាយរបស់រដ្ឋាភិបាលអ៊ីស្រាអែលចំណែកអ្នកខ្សែមួយក្រុមអាចចូលទៅកាន់នវិយដកអូថមផេសជាបារាំងឌីម៉ូតហើយក៏ជាមន្តីពេទ្យដើម្បីព្យាបាលអ្នករស់នៅកាហ្សាហ៍ដែលរងរបួសដោយតិហ៊ានអ៊ីស្រាអែល ន <Net -hertz> ៅលើនីវៀមានក្មែងពាក់កណ្ដាលរងរបួសដើម្បីផ្ដល់នូវការព្យាបាលចាំបាច់សម្រាប់បេសកកម្មមនុស្សធម៌នេះនីវៀយោធាត្រូវបំពាក់ដោយមន្តីវេកកាត់ពីមន្តីព្យាបាលសម្រាប់អ្នករងរលាកធនធ្ងរឧបករណ៍ scan និងមន្តីពិសោធន៍វិភាគផងដែរ